សូមជម្រាបសួរបងប្អូនតាមបណ្ដាញសង្គម Facebook ទាំងអស់គ្នាជាទីរាប់អានមកជួបព័ត៌មានខ្លីជាមួយខ្ញុំបាទទៀតហើយសូមកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំបាទអ្នកមួយផងបាទសូមអរគុណទុកជាមុនគ្រូពេទ្យចាក់ថ្នាំសន្លប់រំលោភតាមចិត្តតែសំឡាងមិនល្អបន្ទាប់ពីប្រព្រឹត្តរួចវីដេអូម៉ាឡេស៊ីលោកគ្រូពេទ្យវាកាត់របស់ប្រទេសម៉ាឡេស៊ីម្នាក់ត្រូវបានឃាត់ខ្លួនបន្ទាប់ពីរងបណ្ដឹងពីស្ត្រីដែលធ្វើការកាត់ជើងរបស់នាងនៅក្នុងមន្ទីរពេទ្យដែរគេលៀកឈ្មោះមន្ទីរពេទ្យសកម្មភាពរបស់គ្រូពេទ្យវាកាត់អ្នកជំងឺក្នុងបន្ទប់វាកាត់ដែលបានកត់ត្រាដោយកាមេរ៉ា CCTV កាមេរ៉ាសុវត្ថិភាពក្នុងមន្ទីរពេទ្យដោយសារតែបើមនុស្សជាច្រើនគិតថាគ្រូពេទ្យត្រូវបានគេទុកចិត្តឲ្យនៅឯកោក្នុងបន្ទប់វាកាត់ជាមួយស្ត្រីដ៏ស្រស់ស្អាតម្នាក់តើគ្រូពេទ្យចង់ធ្វើរឿងដ៏អាក្រក់បែបនេះតើគ្រូពេទ្យមិនគិតនេះថាជាបន្ទុកវាកាត់មានកាមេរ៉ា CCTV ដែរឬទេទាំងនេះជាមេរៀនដ៏អាក្រក់ដល់ពេទ្យល្អល្អជាច្រើនទៀតកត់ត្រាទុកការប្រើថ្នាំសន្លប់និងធ្វើសកម្មភាពរំលោភលើរាងកាយអ្នកជំងឺដោយគ្រាន់តែនាងឈឺជើងដែលត្រូវធ្វើការវាកាត់នោះក្នុងលោកយើងនេះប្រហែលជាមានករណីមួយនេះហើយដែលជើងមើលឃើញបែបនេះរឿងនេះកើតឡើងពីឆ្នាំមុនមកជួបព័ត៌មានទី2រំជួលចិត្តណាស់លោកអើយនរណាយល់អារម្មណ៍មួយនេះម៉ាក់ខ្លាចកូនឃ្លានម៉ាក់ខំឆុងទឹកដោះគោទុកឲ្យកូនញ៉ាំទៅណាកូនណាបានសារពេញអ្នកនឹងហូរទឹកភ្នែកបងស្រីម្នាក់មានគណនី Facebook ឈ្មោះ Ben Malin បានបាត់បង់កូនជាទីស្រឡាញ់ស្មើជីវិតរបស់គាត់ជារៀងរហូតហើយគ្មានថ្ងៃវិលវិញទេនៅថ្ងៃនេះទី28ខែធ្នូឆ្នាំ2018នរណាយល់អារម្មណ៍មួយនេះទៅទឹកចិត្តម្ដាយឃើញកូនស្លាប់នៅនឹងមុខស្រស់ស្រស់មិនអាចទ្រាំនឹងភាពឈឺចាប់បានទេដើម្បីរំលែកអារម្មណ៍កើតទុក្ខឲ្យបានរសាយខ្លះបងស្រី Ben Manley Lin បានបង្ហោះសារនៅលើបណ្ដាញសង្គម Facebook របស់គាត់ដោយគាត់បានលើកឡើងថាថ្ងៃនេះជាថ្ងៃដែលកូនឃ្លាម៉ាក់រហូតហើយម៉ាក់លែងបាននៅក្បែរកូនដូចមុនទៀតហើយគ្រួសារយើងអវត្តមានរូបកូនម្នាក់ហើយម៉ាក់រស់នៅពិបាកជាងស្លាប់ទៅទៀតតើកូននឹងអត់ស្នាមញញឹមកូននឹងដកជាប់ក្នុងចិត្តម៉ាក់ជានិច្ចម៉ាក់ខ្លាចកូនឃ្លានម៉ាក់ខំឆុងទឹកដោះគោទុកឲ្យញ៉ាំកូនញ៉ាំទៅណាកូនណា
តិចទៀតម៉ាក់លែងបានឆុងដោះគោឲ្យកូនញ៉ាំទៀតហើយកូនញ៉ាំទៅណាកូនសូមបញ្ជាក់បន្តិចសម្រាប់មូលហេតុដែលបណ្ដាលឲ្យក្មេងដ៏គួរឲ្យស្រឡាញ់ម្នាក់នេះស្លាប់យើងទទួលព័ត៌មានមិនទាន់ច្បាស់កាលនោះទីថាស្លាប់ដោយមូលហេតុអ្វីតែបើតាមសារខ្លះគេលើកឡើងថាក្មេងម្នាក់នេះស្លាប់ដោយសារតែរាគខ្លាំងរាគរហូតស្បើងពោះវិញហើយក៏ធ្លាយស្លាប់សូមអរគុណបងប្អូនទាំងអស់គ្នាសូមមេត្តាជួយចុច Subscribe Channel ខ្ញុំបាទម្នាក់មួយផងបាទសូមអរគុណទុកជាមុន